បាទសួស្តីអ្នកទាំងអស់គ្នាម្ដងទៀតគឺថ្ងៃនេះយើងរៀនអំពីការគណនាឬការ៉េដដែលទេក៏ប៉ុន្តែការគណនាឬការ៉េម្ដងនេះគឺវាចែកអត់ដាច់ណាចែកទៅជាលេខទស្សភាគបាទអញ្ចឹងយើងមើលឧទាហរណ៍គណនាឬការ៉េនៃឫសនៃ116ណាបាទបាទអញ្ចឹងយើងដឹងថាដើម្បីចែកឬការ៉េនេះបានប្រើប្រមាណវិធីណាអញ្ចឹងយើងគួរទៅដើម្បីចែកឬការ៉េនេះបានដល់អ្នកគ្នាគួរចាំមួយចំនួននៅលើជាការ៉េសិនណាដូចជាមេរៀនកន្លងមកដែរបាទអញ្ចឹងយើងមើល1លើជាការ៉េស្មើ1ហើយ3លើជាការ៉េ9 5លើជាការ៉េ25 7លើជាការ៉េ49 9លើជាការ៉េ81ណាហើយ2លើជាការ៉េ4 4លើជាការ៉េ16 6លើជាការ៉េ36 8លើជាការ៉េ64បាទ10លើជាការ៉េ100ណាយើងត្រូវចាំចំនួនទាំងអស់នេះទៅដើម្បីងាយស្រួលក្នុងការគណនាឬការ៉េអស់នេះណាបាទអញ្ចឹងយើងមើលប្រមាណវិធីណាប្រមាណវិធីបាទអញ្ចឹង116អញ្ចឹងយើងដឹងហើយការចែកឬការ៉េគឺយើងរាប់កាត់ខ្ទង់វាម្ដងពីរខ្ទង់គិតពីស្ដាំមកឆ្វេងហើយអាលេខនៅចុងក្រោយគេនេះសល់ប៉ុន្មានខ្ទង់ប៉ុន្មានទៅណាសល់ពីរខ្ទង់ក៏ពីរទៅមួយខ្ទង់ទៅណាបាទអញ្ចឹងយើងរាប់មកបាទ1 2បាទអញ្ចឹងយើងកាត់ណាបាទអញ្ចឹងយើងកាត់បាទអញ្ចឹងទៅសល់លេខ1ណាអញ្ចឹងពេលដែលយើងចែកគឺយើងចែកពីឆ្វេងទៅស្ដាំដូចនឹងប្រមាណទីចែកយើងធម្មតាដែរណាបាទអញ្ចឹងយើងគិតថា1តើលេខណាដែលលើជាការ៉េទៅស្មើ1បាទអញ្ចឹងកន្លែងនេះយើងត្រូវដាក់លេខណាដែលគុណខ្លួនវាទៅស្មើនឹងលេខ1អញ្ចឹងមានតែលេខ1គុណនឹងលេខ1ទេណាព្រោះកណ្ដាលយើងដាក់លេខអីត្រូវគុណលេខនឹងណាដាក់លេខអីត្រូវគុណលេខនឹងបាទអញ្ចឹង1គុណ1ស្មើ1ណាបាទ1បាទអញ្ចឹងយើងបាន1ដក1ណា1ដក1គឺស្មើនឹង0ណាស្មើ0អញ្ចឹងដល់អញ្ចឹងពេលដែលយើងកាត់លេខម្ដងពីរខ្ទង់ដូចនេះយើងក៏ទម្លាក់វាម្ដងពីរខ្ទង់ដែរណាទម្លាក់វាក៏ម្ដងពីរខ្ទង់ដែរបាទអញ្ចឹងលេខដែលយើងរកឃើញមិញគឺលេខ1អញ្ចឹងចម្លើយវាគឺស្មើនឹង1ណាគឺយើងយកមកដាក់ទាំងនេះលេខ1បាទអញ្ចឹងយើងត្រូវចាំទៀតណាដើម្បីចែកចំនួននេះលេខ16នេះបន្តយើងត្រូវយកលទ្ធផលនេះគុណនឹង2សិនណាយកលទ្ធផលគុណនឹង2សិនអញ្ចឹង1គុណនឹង2គឺស្មើនឹង2ណាបាទអញ្ចឹង16នេះយើងចែកមកអញ្ចឹងយើងបាននេះលេខ2អញ្ចឹងកណាបូបានលេខ2យើងត្រូវសរេដាក់លេខខាងក្រោយលេខ2ហ្នឹងត្រូវដាក់លេខអីត្រូវគុណលេខហ្នឹងគុណថ្មីឲ្យវាស្មើនឹង16ឬក៏តូចជាង16ណាបើលើសពី16យើងយកអត់បានទេណាបាទអញ្ចឹងបើស្មើបាននឹងតូចជាងតិចតួចណាបាទអញ្ចឹងយើងគួរដាក់លេខអីខាងក្រោយលេខ2នេះកណាយើងដាក់លេខអីត្រូវគុណលេខហ្នឹងណាដាក់លេខអីគុណលេខហ្នឹងបាទអញ្ចឹងបើយើងដាក់លេខ1យើងត្រូវគុណលេខ1ហើយអញ្ចឹងយើងបាន21គុណនឹង1វាស្មើនឹង21អញ្ចឹងវាលើសណាអញ្ចឹងយើងអត់អាចដាក់បានលេខ1ទេអញ្ចឹងយើងមានតែដាក់លេខ0ណាដាក់លេខ0កណ្ដាលបើយើងដាក់លេខ0យើងត្រូវគុណនឹង0ណាអញ្ចឹង0អញ្ចឹង20គុណនឹង0ស្មើនឹង20ណាបាទណាខ្វះបានណា
បាទអញ្ចឹងយើងបាន0ណាយើងបាន0អញ្ចឹង16ដនឹង0គឺស្មើនឹងបានបាទគឺស្មើនឹង10 16ដដែលណាស្មើនឹង16ដដែលបាទអញ្ចឹងយើងមុននឹងចាយបន្តលេខនេះ16នេះយើងត្រូវយកលទ្ធផលនេះគុណនឹង2សិនណាលទ្ធផលនឹងគុណនឹង2សិនអញ្ចឹងលេខដែលយើងរកឃើញមិននេះគឺលេខ0អញ្ចឹងចម្លើយវាគឺយើងដាក់បានលេខ0ណាបាទអញ្ចឹងយកលទ្ធផលទាំងអស់នេះគុណនឹង2សិនណាអញ្ចឹង10គុណនឹង2ស្មើនឹង20ណាស្មើនឹង20បាទអញ្ចឹងយើងមើលទៀតនេះអានេះលេខ16អានេះលេខ20អញ្ចឹងយើងមិនអាចយកលេខ16នេះទៅចែកនឹង20បានទេណាអញ្ចឹងយើងត្រូវថែម0ណាថែម0ហើយកាត់ក្បៀសបាទអញ្ចឹងថែម0ដោយសារយើងកាត់លេខខ្ទង់វាម្ដង2ខ្ទង់យើងទម្លាក់ម្ដង2ខ្ទង់អញ្ចឹងយើងថែម0ក៏ថែមម្ដង2ខ្ទង់ដែរណាអញ្ចឹងយើងថែមបាន0 2ខ្ទង់មកបាទអញ្ចឹងគឺស្មើនឹង1600ណា1600នឹងចែកនឹង20ទៅណាបាទអញ្ចឹងយើងសរុបលេខខាងក្រោយនេះលេខ20នេះគូដាក់លេខអីដើម្បីគុណទៅស្មើនឹង1600ណាកុំឲ្យលើសអីសោះណាបាទអញ្ចឹងគូបញ្ជាក់ឡើងនេះតិចណាកាលណាយើងថែម02យើងត្រូវកាត់ក្បៀសខ្លះនេះហើយក៏បានចាំចុងក្រោយចាំរាប់កាត់ក៏បានដែរណាចាំចុងក្រោយចាំកាត់ក៏បានដែរណាបាទយើងថែមហើយយើងកាត់ក្បៀសទៅក៏បានប៉ុន្តែគូຕົកអញ្ចឹងដើម្បីគិតជាលេខគុណស្រួលក្នុងការគិតលេខជាងណាបាទអញ្ចឹងលេខក្រោយ20នេះយើងគូដាក់លេខអីណាដើម្បីគុណទៅស្មើនឹង1600ណាបាទអញ្ចឹងយើងដាក់បានលេខ7ណាដាក់បានលេខ7អញ្ចឹងកាលណាបើយើងដាក់លេខ7យើងត្រូវគុណនឹង7ណាត្រូវគុណនឹង7បាទអញ្ចឹង207គុណនឹង7ស្មើនឹង1449ណា1449អញ្ចឹងយើងបាន1600ដក1449អញ្ចឹងសំណល់វាសល់151ណា151បាទអញ្ចឹងចម្លើយដែលយើងរកឃើញមិននេះគឺលេខ7ណាគឺលេខ7អញ្ចឹងយើងដាក់នៅខាងលើនេះគឺស្មើនឹងលេខ7ណាចម្លើយវាលេខ7បាទអញ្ចឹងយើងដឹងថាមុនចែកបន្តយកលទ្ធផលនេះណាយកលទ្ធផលនេះត្រូវគុណនឹង2សិនណាគុណនឹង2សិនបាទអញ្ចឹង107គុណនឹង2វាស្មើនឹង214ណា214អញ្ចឹងលេខនេះតើដែរទៀតណាបាន151តូចជាង214អញ្ចឹងយើងចែកអត់បានទេណាចែកអត់បានទេអញ្ចឹងយើងត្រូវអីគេថែម02ទៀតណាថែម02ណាថែម02ទៀតបាទអញ្ចឹងយើងត្រូវរកលេខអីដែលដាក់ខាងក្រោយលេខ214នេះដើម្បីគុណទៅឲ្យវាប្រហែលហ្នឹងលេខប៉ានេះណាប្រហែលលេខប៉ាហ្នឹងលើសអត់បានទេណាបាទអញ្ចឹងនៅពេលនេះយើងដាក់បានលេខ7ទៀតណាយើងដាក់បានលេខ7ទៀតបាទអញ្ចឹងកាលណាដាក់លេខ7ត្រូវគុណនឹង7ណាត្រូវគុណនឹង7អញ្ចឹងយើងបានលទ្ធផលបាទគឺ15029ណាបាទអញ្ចឹងយើងយកវាមកដកមកបាទណាបាទអញ្ចឹងយើងធ្វើប្រមាណវិធីដកទៅគឺស្មើនឹងបាទ71ណា71បាទអញ្ចឹងចម្លើយដែលយើងរកឃើញមិននេះគឺលេខ7ណាគឺលេខ7អញ្ចឹងចម្លើយយើងរកបានគឺលេខ7បាទអញ្ចឹងក៏ប៉ុន្តែយើងត្រូវចំណាំសិនណាយើងចំណាំបន្តិចសិនកន្លែងនេះយើងថែម0 2ដងកាត់ក្បៀសណាថែម0កាត់ក្បៀសបាទអញ្ចឹងកាលណាបើយើងថែម0ចំនួន2ដងអញ្ចឹងយើងត្រូវកាត់ក្បៀសវា2ខ្ទង់ដែរណាយើងរាប់ណា1
2អញ្ចឹងយើងកាត់ក្បៀបាទនៅកន្លែងនេះណាបាទណាអញ្ចឹងយើងចំណាំណាការយើងថែម0ម្ដង2ហើយយើងថែមម្ដងយើងកាត់ក្បៀមួយខ្ទង់ថែម2ដងកាត់ខ្ទង់កាត់ក្បៀ2ខ្ទង់ណាអញ្ចឹងបានលទ្ធផលយើងគឺបាននឹង10ចុចនឹង77ណាអញ្ចឹងដូចនេះចម្លើយរឹសការ៉េនៃ116គឺស្មើនឹង 10.77 បាទណាបាទអញ្ចឹងមានប៉ុណ្្នឹងណាអរគុណណា